មិញនរណាញញឹមដាក់បងនួនអង្ការស្រីចាបាទសូមជម្រាបសួរលោកពូអាមីងលោកតាលោកយាយនិងបងប្អូនអ្នកស្ដាប់អ្នកទស្សនាទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីរាប់អានបាទក្នុងឱកាសនេះខ្ញុំបាទស៊ីនតារាដែលជាអ្នកស្រាវជ្រាវប្រវត្តិសិល្បករកវីនិពន្ធជំនាន់ដើមបានចូលខ្លួនមកជួបលោកអ្នកស្ដាប់សាជាថ្មីទៀតហើយហើយថ្ងៃនេះផងដែរខ្ញុំបាទសូមនាំយកនៅប្រវត្តិរបស់សិល្បករដ៏ល្បីជើងចាស់របស់យើងមួយរូបទៀតមកបង្ហាញជូននោះគឺប្រវត្តិរបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្របាទចំពោះការលើកឡើងរបស់ខ្ញុំនេះប្រហែលជាមានលោកអ្នកស្ដាប់ខ្លះបានលាន់មាត់ថាចំប្រវត្តិលោកស៊ីនស៊ីសមុទ្រនឹងក្រែងលោកសេនតារាអធិប្បាយរួចហើយអីបាទសូមបញ្ជាក់ថាកាលពីមុនខ្ញុំអធិប្បាយខ្លីៗតាក់ទងទៅនឹងប្រវត្តិលោកស៊ីនស៊ីសមុទ្រសម្រាប់យកទៅចាក់ផ្សាយតាមវិទ្យុបារាំង RFE អញ្ចឹងខ្ញុំអធិប្បាយសង្ខេបតែពេលនេះគឺខ្ញុំបានដកស្រង់ចេញពីសភើមាសស្រោបនគរទាំងមូលគឺជាប្រវត្តិដ៏លម្អិតរបស់លោកស៊ីនស៊ីសមុទ្រមួយផ្នែកទៀតដែលខ្ញុំបានលើកមកអធិប្បាយជាថ្មីអញ្ចឹងតើលោកស៊ីនស៊ីសមុទ្រមានរឿងរ៉ាវជីវិតយ៉ាងណាខ្លះដែលពីមុនមកលោកអ្នកមិនធ្លាប់បានដឹងអញ្ចឹងខ្ញុំលើកមកអធិប្បាយក្នុងគ្រានេះសារជាថ្មីអញ្ចឹងសូមស្ដាប់ហើយជ្រាបចងចាំទាំងអស់គ្នាអំពីខ្សែជីវិតដ៏អស្ចារ្យរបស់អ្នកចម្រៀងសម្លេងមាសរូបនេះពិសេសគឺជីវិតស្នេហារបស់លោកដែលបានធ្វើឲ្យលោកល្បីល្បាញផងដែរកាលពីជំនាន់នោះហើយរហូតមកដល់សម័យនេះក៏នៅមានតែខ្លះបានយកស្នេហារបស់លោកដែលគេដឹងមិនគ្រប់ជ្រុងជ្រោយនោះមកធ្វើជាប្រយោជន៍អាជីវកម្មផងដែរអញ្ចឹងតោះយើងស្ដាប់ប្រវត្តិអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រដែលខ្ញុំបានដកស្រង់ចេញពីសភើមាសស្រោបនគរទាំងអស់គ្នាអបានដំបងបណ្ឌលចិនអើបាននិយាយពីឈ្មោះលោកស៊ីនស៊ីសមុទ្រចំពោះប្រជាជនកម្ពុជាដែលមានប្រមាណជាង10លាននាក់នៅក្នុងនគរខ្មែរទាំងមូលរួមនឹងជនជាតិកម្ពុជាដទៃទៀតដែលរស់នៅឯក្រៅប្រទេសគ្រប់ទ្វីបទូទាំងផែនដីនេះគឺគ្មាននរណាម្នាក់ដែលថាមិនធ្លាប់ឮឬមិនស្គាល់ឈ្មោះអតីតកម្ពុជាអ្នកចម្រៀងដ៏ល្បីល្បាញរូបនេះឡើយនិយាយឲ្យចំទៅឲ្យតែអ្នកនោះជាខ្មែរលើកលែងតែក្មេងទើបនឹងកើតនិងក្មេងដែលមិនទាន់ដឹងក្តីគឺអ្នកនោះសុទ្ធតែស្គាល់ឈ្មោះលោកស៊ីនស៊ីសមុទ្រគ្រប់គ្នាបើទោះជាគេមិនដែលឃើញរូបលោកផ្ទាល់ភ្នែកក៏ដោយព្រោះសម្លេងរបស់លោកពេលបានស្ដាប់ឮកាលណាអ្នកផងទាំងពួងតែងតែជក់ចិត្តគ្រប់គ្នាគំថាឡើយដល់ទៅប្រជាជនធម្មតាឬបើទោះជាព្រះសង្ឃឬព្រះមហាក្សត្រផងក៏លន់មាត់សរសើរចំពោះសម្លេងដ៏ពីរោះគ្មានពីររបស់អ្នកចម្រៀងឯកផ្នែកបុរសរូបនេះទេសនាអោបានដំបងខ្ញុំពងយូហាលោកស៊ីនស៊ីសមុទ្របានបាត់បង់ជីវិតអស់រយៈពេលជិតកន្លះសតវត្សទៅហើយក៏ពិតមែនតែលោកបានបន្សល់ទុកនៅមរតកសម្លេងមាសឲ្យយើងគ្រប់គ្នាស្ដាប់រហូតមកដល់សពថ្ងៃនេះសម្លេងនោះមិនត្រឹមតែមិនសាប្រលៀបអស់ប្រជាប្រិយភាពនោះទេប៉ុន្តែវាបាយជានៅតែរស់ជាអមតៈនិងលាន់ឮរងំជានិច្ចនៅក្នុងការបបោះអង្អែលលួងលោមថ្នាក់ថ្នមដល់ដួងចិត្តនិងបេះដូងមនុស្សគ្រប់វ័យនិងគ្រប់ជំនាន់ទៀតផងដោយឆ្លងកាត់អស់រយៈពេលជាច្រើនសម័យកាលនិងជាច្រើនជំនាន់មកសម្លេងទឹករបស់លោកស៊ីនស៊ីសមុទ្របានចាក់ឫសយ៉ាងជ្រៅនៅក្នុងសង្គមខ្មែរនិងបានទាញទពួកយកសួរថ្លាមប្រមាត់និងបេះដូងនៃប្រជាជនកម្ពុជាពីសម័យមួយទៅសម័យមួយដែលគ្មានសម្លេងរបស់អ្នកចម្រៀងរូបណាអាចមកជំនួសនៅសម្លេងទឹករបស់លោកបានឡើយសពថ្ងៃនៅតាមបណ្ដាស្ថានីយវិទ្យុទាំងអស់ទូទាំងប្រទេសកម្ពុជាគេបានចាត់ទុកសម្លេងរបស់លោកស៊ីនស៊ីសមុទ្របានរួមចំណែកយ៉ាងធំចំពោះប្រជាប្រិយភាព
នៃវត្ថុនីមួយមួយរបស់គេទាំងនោះសំឡេងឯកដ៏រងំក្រអួនក្រអៅរបស់លោកស៊ីនស៊ីសមុទ្រត្រូវបានចាប់បដិសន្ធិឡើងតាំងពីដើមទសវត្សរ៍ឆ្នាំ1950មកម្ល៉េះប៉ុន្តែបើទោះបីជាបទចម្រៀងទាំងនោះមានចំណាស់ច្រើនឆ្នាំក៏ពិតមែនតែប្រជាប្រិយភាពនៃបទចម្រៀងរបស់លោកនៅតែទទួលការពេញនិយមពីសំណាក់ប្រជាជនខ្មែរគ្រប់រូបហើយសំឡេងលោកក៏នៅតែលាន់ឮជានិច្ចនៅក្នុងត្រចៀកអ្នកស្ដាប់ទូទៅនិងតែងតែអង្រួនបេះដូងអ្នកផងទាំងពួងឲ្យនៅនឹកស្រណោះរូបលោកគ្រប់ពេលវេលាសំឡេងសារិការបស់លោកស៊ីនស៊ីសមុទ្រត្រូវបានគេឮពាសពេញផ្ទៃប្រទេសកម្ពុជាស្ទើរតែរៀងរាល់ថ្ងៃតាមរយៈប្រព័ន្ធផ្សព្វផ្សាយនានាទាំងវិទ្យុទូរទស្សន៍និងតាមមញ្ញារបស់ប្រជាពលរដ្ឋខ្មែរនៅតាមផ្ទះសប្តាហ៍នេះបាទទោះជាមានអ្នកចម្រៀងវ័យក្មេងស្រកក្រោយកំពុងតែរីកដុះដាលនិងមានបរិមាណច្រើនរាប់មិនអស់ក៏ដោយក៏ពួកគេទាំងនោះមិនទាន់អាចទទួលបាននូវការគាំទ្រដ៏ពិតប្រាកដពីសំណាក់អ្នកស្ដាប់គ្រប់មជ្ឈដ្ឋាននិងគ្រប់ទិសទីដោយសំឡេងលោកស៊ីនស៊ីសមុទ្រនោះឡើយចាំជាតិក្រោយចូលបួហើយក្រោយពីរបបប៉ុលពតបានដួលរលំទៅប្រទេសខ្មែរក៏បានបាត់បង់នៅអ្នកចម្រៀងជាច្រើនរូបផងដែរដូចជាអ្នកស្រីម៉ៅសារ៉េតលោកសុខម៉ាត់លោកអិនយេងលោកអឹងណារីលោកមីហុកសេងលោកមីសម៉នហើយក្នុងនោះក៏មានលោកស៊ីនស៊ីសមុទ្រម្នាក់ផងដែរហើយក្រោយពីដែលប្រទេសកម្ពុជាបានរំដោះចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតនោះមានអ្នកចម្រៀងជាច្រើននៅដើមទសវត្សរ៍ឆ្នាំ1980និងសម័យក្រោយៗមកទៀតបានខិតខំកសាងស្នាដៃរបស់ពួកគេឲ្យច្រៀងពីរោះដោយលោកស៊ីនស៊ីសមុទ្រដែរតែពួកគេនៅតែមិនអាចទទួលបាននូវប្រជាប្រិយភាពខ្លាំងក្លាអស្ចារ្យដូចលោកស៊ីនស៊ីសមុទ្រនោះឡើយប្រជាជនកម្ពុជារាប់លាននាក់ទាំងក្នុងនិងក្រៅប្រទេសបានចាត់ទុកសំឡេងរបស់លោកស៊ីនស៊ីសមុទ្រជាសំឡេងពីរោះគ្មានពីរដែលរហូតមកដល់បច្ចុប្បន្ននេះគេមិនទាន់ឃើញអ្នកចម្រៀងខ្មែរណាម្នាក់អាចស្នងសំឡេងនិងកេរ្តិ៍ឈ្មោះរបស់លោកបានឡើយបើទោះបីជាកូនប្រុសឬចៅប្រុសរបស់លោកផ្ទាល់ក៏ដោយដូច្នេះគេសួរថាតើស៊ីនស៊ីសមុទ្រគឺជាអ្នកណាហើយគាត់មានប្រភពមកពីទីណាហើយលោកមានទេពកោសល្យអ្វីខ្លះទើបនាំឲ្យគេឈ្មោះរបស់លោកមានប្រជាប្រិយភាពយ៉ាងត្រដែតត្រដំនៅក្នុងប្រទេសខ្មែរទាំងមូលរហូតមកដល់សព្វថ្ងៃនេះបើសិនជាបងអូននៅជិនបូលោកស៊ីនស៊ីសមុទ្រកើតនៅក្នុងទឹកដីខេត្តស្ទឹងត្រែងភាគឦសាននៃប្រទេសកម្ពុជាដែលមានឪពុកជាអតីតទាហានជើងក្រហមសម័យបារាំងឈ្មោះស៊ីនលៀងរីឯម្ដាយឈ្មោះសឹបប៊ុនលឿជាមីផ្ទះលោកមានបងប្អូន3នាក់ហើយត្រូវជាកូនពៅក្នុងចំណោមបងប្អូនទាំង3នោះក៏ប៉ុន្តែក្រោយមកនៅពេលដែលឪពុកលោកស្លាប់ម្ដាយរបស់លោកក៏បានរៀបការជាមួយបុរសម្នាក់ទៀតហើយទទួលបានប្អូនស្រី2នាក់បន្ថែមកាលពីលោកស៊ីនស៊ីសមុទ្រនៅវ័យកុមារភាពឪពុករបស់លោកត្រូវបានគេផ្លាស់ចេញពីខេត្តស្ទឹងត្រែងឲ្យមកបម្រើការងារជាមន្ត្រីពន្ធនាគារខេត្តបាត់ដំបងហើយពេលនោះក្រុមគ្រួសាររបស់លោកទាំងមូលក៏បានផ្លាស់ទៅនៅខេត្តបាត់ដំបងតាមឪពុករបស់លោកផងដែរដូច្នេះហើយនៅក្រោយពីដែលលោកស៊ីនស៊ីសមុទ្របានក្លាយជាអ្នកចម្រៀងនៅដើមទសវត្សរ៍ឆ្នាំ1950និងនៅសម័យក្រោយៗមកទៀតនោះគេសង្កេតឃើញថាបទចម្រៀងរបស់លោកភាគច្រើនគឺច្រៀងរៀបរាប់ពីខេត្តបាត់ដំបងយ៉ាងច្រើនលើសលប់គឺព្រោះតែលោកមានអនុស្សាវរីយ៍ច្រើននៅខេត្តនេះក្នុងនោះដូចជាបទចម្ប៉ាបាត់ដំបងបាត់ដំបងមានអ្វីឆ្ងាញ់អនុស្សាវរីយ៍បាត់ដំបងដងស្ទឹងសង្កែរំដួលស្ទឹងសង្កែនិងស្រអែមដងស្ទឹងសង្កែជាដើមឡាក់ហើយដោយសារតែចម្រៀងរបស់លោកភាកច្រើនច្រៀងរៀបរាប់ពីខេត្តបាត់ដំបងនោះ
ទើបធ្វើឲ្យអ្នកស្ដាប់ទូទៅតែងយល់ច្រឡំថាលោកមានស្រុកកំណើតនៅខេត្តបាត់ដំបងតែការពិតគឺលោកជាអ្នកខេត្តស្ទឹងត្រែងឯនោះទីលុះក្រោយពីដែលលោកអាយុមិនទាន់នឹងបាន10ឆ្នាំផងលោកស៊ីនលៀងដែលជាឪពុករបស់លោកក៏មានជំងឺធ្ងន់ហើយក៏ទទួលមរណភាពទៅក្រោយមកដោយគ្មានបង្គោលនៅក្នុងគ្រួសារម្ដាយរបស់លោកក៏បានរៀបការនឹងស្វាមីថ្មីម្នាក់ទៀតហើយក៏បានបង្កើតនូវកូនស្រី2នាក់បន្ថែមទៀតដែលត្រូវជាកូនទី4និងកូនទី5នៅក្នុងគ្រួសារត្រកូលស៊ីននេះចំពោះនិស័យនិងទេពកោសល្យរបស់លោកកាលពីកុមារភាពនោះបងស្រីរបស់លោកធ្លាប់មានប្រសាសន៍ថាលោកស៊ីនស៊ីសមុទ្របានរៀនកូតត្រោនិងរៀនដេញយប៉ៃតាំងពីក្មេងមកម្លេះហើយជាញឹកញាប់ណាស់ដែលគ្រូបង្រៀនរបស់លោកតែងតែឲ្យលោកចូលរួមក្នុងការប្រគំតន្ត្រីរបស់កុមារនៅក្នុងសាលានោះដោយហេតុនេះហើយធ្វើឲ្យកុមារស៊ីនស៊ីសមុទ្រមានចំណេះកាន់តែច្បាស់ថែមទៀតហើយបូកផ្សំនឹងចំណង់ចំណូលចិត្តតាំងពីកុមារភាពនិងអំណោយទានពីធម្មជាតិផងនោះធ្វើឲ្យលោកបានឈានមកដល់ចំណុចនៃភាពល្បីល្បាញយ៉ាងកំពូលរហូតមកដល់សព្វថ្ងៃនេះក្រៅពីរៀនសូត្រនៅសាលារៀនលោកស៊ីនស៊ីសមុទ្រក៏ជាមនុស្សម្នាក់ដែលមាននិស័យស្ដាប់ភ្លេងពីធម្មជាតិចូលចិត្តអានសៀវភៅនិងចូលចិត្តលេងបាល់ទាត់ផងដែរកុមារស៊ីនស៊ីសមុទ្របានប្រឹងប្រែងរៀនសូត្រយ៉ាងយកចិត្តទុកដាក់ហើយលោកតែងតែទទួលនូវពិន្ទុល្អនិងការកោតសរសើរពីលោកគ្រូអ្នកគ្រូជានិច្ចលុះចប់បឋមសិក្សាចូលដល់ថ្នាក់កម្រិតអនុវិទ្យាល័យលោកនៅតែមានការខិតខំប្រឹងប្រែងសិក្សាមិនធ្វេសប្រហែសដែលពេលនោះលោកបានឈានចូលវ័យជាយុវជនហើយវ័យនេះគេឃើញថាលោកចេះច្រៀងបានខ្លះៗតែមិនមែនជាផ្លូវការទីហើយមានពេលមួយនោះម្ដាយរបស់លោកបាននាំលោកទៅជួបគ្រូទាយដើម្បីឲ្យទាយពីជោគវាសនាអនាគតរបស់លោកហើយគ្រូចន្ទសែនោះបានទាយឲ្យលោកថាកុមារម្នាក់នេះកើតនៅឆ្នាំរកាគឺកើតចំលេខជាស្ដេចមនគោដូច្នេះនៅពេលអនាគតកុមារម្នាក់នេះនឹងមានកេរ្តិ៍ឈ្មោះល្បីល្បាញដោយសារសម្លេងមើលមុខបងអើយចាហើយចំពោះទំនាយរបស់គ្រូចន្ទសែនេះក្រោយមកក៏បានខ្លាចជាការពិតគឺលោកក៏បានខ្លាចជាអ្នកចម្រៀងដ៏មហាល្បីល្បាញទូទាំងប្រទេសកម្ពុជាដោយដែលយើងទាំងអស់គ្នាកោតសរសើរលោកមួយស្រុកខ្មែរនោះតែម្ដងលុះក្រោយពីរៀនចប់ថ្នាក់មធ្យមសិក្សានៅឯស្រុកកំណើតឯខេត្តស្ទឹងត្រែងនោះលោកក៏បានតាំងចិត្តប្រឡងចូលសាលាពេទ្យហើយពីនោះលោកក៏បានប្រឡងជាប់តាមក្តីបំណងប៉ងប្រាថ្នាលទ្ធផលនេះបានធ្វើឲ្យគ្រួសារលោកមានការពេញចិត្តនិងរីករាយយ៉ាងខ្លាំងហើយម្ដាយរបស់លោកក៏បានបញ្ជូនលោកឲ្យមកសិក្សាបន្តនៅឯសាលាពេទ្យក្នុងរាជធានីភ្នំពេញនៅអំឡុងដើមទសវត្សរ៍ឆ្នាំ1950នោះដល់ពេលនោះលោកបានស្នាក់នៅជាមួយម្ដាយមីងនិងឪពុកមីក្នុងរាជធានីភ្នំពេញនាសម័យបារាំងនោះមីរ៉ាមីរ៉ាស្នេហាខ្ញុំមកដល់ចំណុចនេះអ្នកផងទាំងពួងអាចនឹងចោទជាសំណួរថាតើលោកស៊ីនស៊ីសមុទ្រខ្លាចជាអ្នកចម្រៀងតាមរបៀបណាបើលោកមករៀនពេទ្យឯណោះទៀតក្នុងគ្រានេះហើយក្នុងការសិក្សានៅសាលាពេទ្យផ្នែកពេទ្យមធ្យមនោះយុវជនស៊ីនស៊ីសមុទ្រខិតខំយកចិត្តទុកដាក់កាន់តែខ្លាំងមួយកម្រិតទៀតចំពោះមុខជំនាញពេទ្យរបស់ខ្លួនលោកពេលកំពុងសិក្សានៅសាលាពេទ្យនោះអ្វីអ្វីក៏បានផ្លាស់ប្ដូរនៅពេលនោះដែរគឺពេលនោះគេបានបង្កើតក្រុមតន្ត្រីមួយដោយអ្នកខ្លះជាអ្នកវាយស្គរអ្នកខ្លះជាអ្នកលេងហ្គីតានិងខ្លះទៀតកាន់ឧបករណ៍ផ្សេងៗដែលភាគច្រើនជាឧបករណ៍ភ្លេងខ្សែហើយគឺពេលនោះឯងគេបានជ្រើសរើសយកលោកសុខម៉ាត់និងលោកស៊ីនស៊ីសមុទ្រជាអ្នកចម្រៀងប្រចាំក្រុមតន្ត្រីរបស់គេដែលពេលនោះលោកសុខម៉ាត់ក៏រៀនខាងពេទ្យមធ្យមដោយលោកផងដែរលុះបន្ទាប់ពីបង្កើតក្រុមតន្ត្រីនោះមកវង់ភ្លេងនេះតែងតែចេញដើរប្រគំជាច្រើនកន្លែងទៅតាមរោងការរោងបុណ្យនិងពិធីជប់លៀងផ្សេងៗ
ទៅតាមការជួលរបស់ភ្ញៀវហើយក្រោយមកវងភ្លេងនេះក៏មានឈ្មោះល្បីជាហូហែតាមការនិយាយតតគ្នានិងទទួលបាននូវការកោតសរសើរមិនដាច់ពីមាត់ពីមហាជនទូទៅប៉ុន្តែម្ដាយរបស់លោកស៊ីនស៊ីសមុទ្រដែលនៅឯស្រុកវិញដំបូងមិនជឿថាកូនប្រុសរបស់គាត់នេះចេះច្រៀងឡើយព្រោះកូនគាត់នេះតាំងពីតូចគឺចេះតែស្មូតនិងកាន់ឧបករណ៍ភ្លេងបុរាណប៉ុណ្ណោះលុះថ្ងៃមួយបងប្អូនរបស់លោកនៅឯខេត្តស្ទឹងត្រែងបានជួលវង់ភ្លេងសាលាពេទ្យរបស់លោកទៅប្រគំហើយលោកស៊ីនស៊ីសមុទ្រក៏បានទៅច្រៀងនៅក្នុងពិធីបុណ្យនោះដែរពីនោះគេក៏បានយកដំណឹងនេះទៅប្រាប់ម្ដាយរបស់លោកតែម្ដាយរបស់លោកមិនជឿឡើយនឹងថែមទាំងនិយាយជាមួយកូនកូនទៀតថាអញមិនជឿថាសមុទ្រវាចេះច្រៀងទេលុះដល់ឃើញម្ដាយគាត់មិនជឿម្ដាយមីងគាត់ក៏បានទាញដៃម្ដាយបង្កើតរបស់គាត់ឲ្យទៅមើលលោកស៊ីនស៊ីសមុទ្រច្រៀងដល់ឆាកថាពិតឬមិនពិតលោកពីលបានឃើញកូនកំឡោះកំពុងកាន់ក្បាលមីក្រូច្រៀងយ៉ាងសង្ហានៅលើឆាកទើបគាត់ភ្ញាក់ព្រឺថាចំសមុទ្របើចេះច្រៀងតាំងពីកាលពេលនោះទើបគាត់នឹកឃើញទៅដល់សម្ដីគ្រូចន្ទសែដែលធ្លាប់ទីឲ្យកូនប្រុសគាត់ថាដល់កូនប្រុសគាត់កាត់ចំឆ្នាំរកាជាឆ្នាំនៃស្ដេចមនគោដូច្នេះអនាគតគាត់នឹងល្បីដោយសារតែសំឡេងនោះហើយពេលនេះអ្វីអ្វីដូចជាគ្រូទាយនោះបានទាយទុកមកមែនពេលនេះខ្សែជីវិតកូនប្រុសរបស់គាត់បានឈានចូលក្នុងវិថីសិល្បៈដោយការទាយទុកនោះមែនខ្ញុំគ្មានខ្លឹមសារដោយសូរីចាប់តាំងពីលោកចេញជ្រៀងក្នុងក្រុមតន្ត្រីអកេសនេះអំឡុងដើមទសវត្សរ៍ឆ្នាំ1950នោះមកឈ្មោះរបស់លោកក៏ចាប់ដើមគេស្គាល់ជាហូហែក៏ប៉ុន្តែមិនទាន់ជាល្បីណាស់ណានៅឡើយទីដោយសម័យនោះស្រុកខ្មែរមិនទាន់មានវង់ភ្លេងសម័យច្រើននៅឡើយទីហើយការនិយមចូលចិត្តនោះក៏មិនទាន់ជាផុសផុលនៅឡើយដែរលោកថ្ងៃមួយនៅអំឡុងឆ្នាំ1954មានតន្ត្រីករនិងជាកវីរៀមច្បងម្នាក់គឺលោកពៅស៊ីផូបានឃើញលោកស៊ីនស៊ីសមុទ្រនិងលោកសុខម៉ាត់ច្រៀងនៅលើឆាកហើយមានទឹកដមពីរុះនោះលោកពៅស៊ីផូក៏បានបបួលលោកសុខម៉ាត់និងលោកស៊ីនស៊ីសមុទ្រមកច្រៀងផ្សាយតាមរលកវត្ថុជាតិជាលើកដំបូងហើយពីនោះលោកពៅស៊ីផូក៏បាននិពន្ធបទចម្រៀងឲ្យអ្នកទាំងពីរនេះច្រៀងរៀងខ្លួនចំពោះលោកស៊ីនស៊ីសមុទ្រពេលនោះលោកពៅស៊ីផូបាននិពន្ធចម្រៀងដំបូងឲ្យច្រៀងមួយបទផ្សាយតាមវិទ្យុជាតិដែលមានចំណងជើងថាព្រែកឯងអស់សង្ឃឹមហើយដែលជាប្រវត្តិពិតរបស់លោកពៅស៊ីផូផ្ទាល់ហើយគឺបទនេះឯងនៅពេលដែលច្រៀងផ្សាយតាមវិទ្យុជាតិត្រូវបានអ្នកផងនិយមចូលចិត្តស្ដាប់ហើយបានស្គាល់ឈ្មោះលោកស៊ីនស៊ីសមុទ្រចាប់តាំងពីពេលនោះមកក៏ប៉ុន្តែបទព្រែកឯងអស់សង្ឃឹមដែលលោកពៅស៊ីផូនិពន្ធឲ្យលោកស៊ីនស៊ីសមុទ្រច្រៀងនៅឆ្នាំ1954នោះមិនបានថតជាសម្លេងនៅឡើយទីព្រោះគ្រានោះស្រុកខ្មែរយើងមិនទាន់មានឧបករណ៍ថតសម្លេងនៅឡើយគឺគ្រាន់តែច្រៀងផ្សាយតាមក្បាលមីក្រូហើយបើគេចង់ច្រៀងបាត់នោះឡើងវិញគេត្រូវហៅអ្នកភ្លេងនិងអ្នកចម្រៀងមកច្រៀងឡើងវិញតែម្ដងចំណែកបទព្រែកឯងអស់សង្ឃឹមរបស់លោកស៊ីនស៊ីសមុទ្រដែលយើងស្ដាប់បច្ចុប្បន្ននេះគឺបានថតនៅរយៈពេល20ឆ្នាំក្រោយមកទីគឺក្នុងឆ្នាំ1974នៅពេលដែលលោកពៅស៊ីផូបានរៀបចំកម្រងកសែតរបស់គាត់មួយថតផ្សាយនៅឆ្នាំ1974នោះព្រែកអាយនៅឆ្ងាយឃើញដាច់អាឡៃក្រៅពីច្រៀងក្នុងវង់ភ្លេងអកេសឬច្រៀងផ្សាយតាមវិទ្យុជាតិលោកស៊ីនស៊ីសមុទ្រក៏បានរៀនតែងបទភ្លេងនិងទំនុកច្រៀងផងដែរដោយហេតុនេះបានធ្វើឲ្យលោកយល់កាន់តែច្បាស់មួយកម្រិតទៀតអំពីតន្ត្រីសម័យហើយជាមួយគ្នានោះលោកស៊ីនស៊ីសមុទ្រក៏ទទួលបានការបង្ហាត់បន្ថែមអំពីរបៀបរៀនច្រៀងលើកដាក់សំឡេងពីលោកពៅស៊ីផូផងដែរលោកបានច្រៀងចម្រៀងជាច្រើនចាប់តាំងពីឆ្នាំ1954នោះមកដោយផ្សាយតាមវិទ្យុជាតិបំរើដល់មហាជនខ្មែរនិងអ្នកស្ដាប់នៅទូទាំងប្រទេសហើយគេចាំថា
នៅក្នុងឆ្នាំ1955លោកបានច្រៀងបទមួយដែលមានចំណងជើងថាឲ្យឆោមឆាយាពេលនោះគេឈ្មោះរបស់លោកបានធ្វើឲ្យមានការទាក់ទាញយ៉ាងខ្លាំងពីមហាជនខ្មែរទូទាំងប្រទេសហើយនៅក្នុងឆ្នាំ1955នោះដែរសម្ដេចអូវនរោត្តមសីហនុដែលជាព្រះបិតាឯករាជ្យជាតិក៏បានបង្កើតនូវរបបថ្មីមួយដែលមានឈ្មោះថាសង្គមរាស្ត្រនិយមតែពេលនោះសម្ដេចអូវនរោត្តមសីហនុក្រៅពីយកចិត្តទុកដាក់ក្នុងការងាររាជកិច្ចដឹកនាំប្រទេសនោះព្រះអង្គក៏សព្វព្រះរាជហឫទ័យផ្នែកវិស័យតូរ្យតន្ត្រីផងដែរពេលនោះហើយដែលព្រះអង្គបានចាត់ឲ្យតាមក្រសួងនីមួយនីមួយសំខាន់ៗរបស់រដ្ឋបង្កើតនូវវង្សភ្លេងផ្ទាល់តាមក្រសួងនីមួយនីមួយទាំងនោះដូចជាក្រសួងការពារជាតិក៏បានបង្កើតនូវវង្សភ្លេងមួយដែលមានឈ្មោះថាវង្សតន្ត្រីយោធាភិរម្យឯក្រសួងការពារលើផ្ទៃប្រទេសឬក្រសួងមហាផ្ទៃវិញក៏បានបង្កើតវង្សភ្លេងមួយដែរដែលមានឈ្មោះថាវង្សតន្ត្រីរាជតម្រួតភិរម្យរីឯក្រសួងឃោសនាការក៏បានបង្កើតនូវវង្សភ្លេងផ្ទាល់មួយផងដែរដែលមានឈ្មោះថាវង្សភ្លេងឃោសនាការឬវង្សភ្លេងវត្ថុជាតិហើយវង្សភ្លេងនេះមានគេឈ្មោះល្បីល្បាញជាងគេដោយសារវង្សភ្លេងនេះតែងតែប្រគំជារៀងរាល់ពេលវេលាផ្សាយតាមរលកវត្ថុជូនដល់មហាជនខ្មែរទូទាំងប្រទេសស្ទើរជារៀងរាល់ថ្ងៃជាបន្តបន្ទាប់តាមរយៈភាពល្បីល្បាញពីការខិតខំប្រឹងប្រែងជាច្រើនឆ្នាំរបស់លោកនោះបានធ្វើឲ្យលោកទទួលនូវការគាំទ្រយ៉ាងសម្បើមពីអ្នកស្ដាប់ហើយភាពល្បីល្បាញនេះពេលនោះក៏បានរស័តដល់ព្រះមហាក្សត្រយានីស៊ីសវត្តមនីវងកុសមនារីរតសេរីវឌ្ឍនីដែលជាព្រះមេដារបស់សម្ដេចឪព្រះបាទនរោត្តមសីហនុទៀតផងហើយពេលនោះព្រះមហាក្សត្រីក៏បានអញ្ជើញលោកស៊ីនស៊ីសមុទ្រនិងលោកសុខម៉ាត់ឲ្យទៅច្រៀងនៅក្នុងព្រះបរមរាជវាំងនៅក្នុងក្រមល្ខោនលួងចាប់តាំងពីពេលនោះមកជាមួយគ្នានោះការសិក្សានៅសាលាពេទ្យរបស់លោកក៏បានបញ្ចប់ផងដែរដូច្នេះមានន័យថាលោកមានការងារជាច្រើនដែលត្រូវបំពេញជារៀងរាល់ថ្ងៃគឺអាជីពជាគ្រូពេទ្យផងជាអ្នកចម្រៀងនៅក្នុងវង្សភ្លេងឃោសនាការផងនិងជាអ្នកចម្រៀងនៅក្នុងក្រុមល្ខោនលួងនៃព្រះបរមរាជវាំងទៀតផងហេតុនេះក៏បានធ្វើអាជីពភាពរបស់លោកបានស្គាល់នូវភាពធូរធារផងដែរលោកមកដល់ឆ្នាំ1956លោកស៊ីនស៊ីសមុទ្រដែលពេលនោះមានវ័យជាង20ឆ្នាំប្លាយក៏បានរៀបការជាមួយនឹងប្អូនជាទួតមួយរបស់លោកដែលមានឈ្មោះថាខាវថងញុតដែលជាអ្នកក្រុងស្ទឹងត្រែងដោយរូបលោកផងដែរលោកក្រោយពីរៀបការលោកក៏បានទទួលយកភរិយាមករស់នៅឯក្រុងភ្នំពេញជាមួយលោកផងដែរដោយរស់នៅផ្ទះជួលនៅមុខម្ដុំព្រះរាជដំណាក់ចំការមូនលោកមួយឆ្នាំក្រោយមកភរិយារបស់លោកក៏មានផ្ទៃពោះជិតគ្រប់ខែលោកក៏បានបញ្ជូនភរិយារបស់លោកឲ្យទៅសម្រាលកូននៅឯខេត្តស្ទឹងត្រែងវិញដោយមានម្ដាយឪពុករបស់លោកនិងសាច់ញាតិជួយមើលការខុសត្រូវផងគឺក្នុងអំឡុងចុងឆ្នាំ1956នោះហើយលោកបាននិពន្ធចម្រៀងមួយបទដែលមានចំណងជើងថាឧត្តមដួងចិត្តដើម្បីច្រៀងផ្ញើទៅភរិយារបស់លោកដែលកំពុងថែរក្សាកូនខ្ចីនៅឯខេត្តស្ទឹងត្រែងនោះក៏ប៉ុន្តែគួរឲ្យស្ដាយបទឧត្តមដួងចិត្តដែលលោកច្រៀងកាលពីឆ្នាំ1956នោះបានបាត់បង់ទៅហើយចំណែកបទឧត្តមដួងចិត្តដែលយើងស្ដាប់នាពេលបច្ចុប្បន្ននេះគឺជាបទដែលលោកយកមកច្រៀងឡើងវិញនៅអំឡុងឆ្នាំ1969ឯនេះទីអូដំដួងចិត្តជីវិតបងជាបន្តបន្តមកទៀតគេឈ្មោះរបស់លោកស៊ីនស៊ីសមុទ្រកាន់តែត្រូវបានមហាជនខ្មែរស្គាល់កាន់តែច្រើនឡើងច្រើនឡើងពិសេសចាប់តាំងពីពាក់កណ្ដាលទសវត្សឆ្នាំ1950នោះមកដែលពេលនោះលោកបានច្រៀងចម្រៀងជាច្រើនបទផ្សាយតាមវិទ្យុជាតិដូចជាបទសំរោងចុងកាលផ្កាកូលាបស
និងបាត់នេះឬវាសនាជាដើមហើយដែលបាត់ទាំងនេះនៅសេសសល់រហូតមកដល់បច្ចុប្បន្ននេះប៉ុន្តែយ៉ាងណាក៏ដោយគេសង្កេតឃើញថាគេឈ្មោះរបស់លោកស៊ីនស៊ីសមុទ្របានស្ទុះល្បីល្បាញខ្លាំងមែនទែនចាប់តាំងពីដើមទសវត្សរ៍ឆ្នាំ1960មកគឺដោយសារពីនោះមានហាងថាសជាច្រើនបានចាប់កំណើតឡើងដើម្បីរកស៊ីថតចម្រៀងលោកពេលនោះហើយដែលលោកស៊ីនស៊ីសមុទ្រមានហាងឆេងយ៉ាងខ្លាំងដោយត្រូវបានហាងថាសនានាអញ្ជើញឲ្យទៅច្រៀងដើម្បីថតថាសលក់ស្ទើរជារៀងរាល់ថ្ងៃហើយបទដែលល្បីល្បាញបំផុតនៅដើមទសវត្សរ៍ឆ្នាំ1960នោះគឺបទចំប៉ាបាត់ដំបងដែលប្រជាពលរដ្ឋខ្មែរបានស្គាល់គ្រប់គ្រប់គ្នាអូបានដំបងកងកម្មវាសនាដោយសារតែបទចំប៉ាបាត់ដំបងនេះហើយដែលបានធ្វើឲ្យគេពេញនិយមនិងស្គាល់ឈ្មោះលោកស៊ីនស៊ីសមុទ្រកាន់តែច្បាស់មែនទែនហើយសំឡេងរបស់លោកហាក់បីដូចជាពិរោះខ្លាំងអស្ចារ្យមែនទែននៅដើមទសវត្សរ៍ឆ្នាំ1960នោះហើយជាបន្តបន្ទាប់មកទៀតកវីនិពន្ធនានាបាននិពន្ធបទចម្រៀងឲ្យលោកច្រៀងស្ទើរជារៀងរាល់ថ្ងៃហើយក្រៅពីនោះលោកស៊ីនស៊ីសមុទ្រក៏ជាកវីស្វ័យប្រវត្តិមួយរូបផងដែរគឺលោកនិពន្ធចម្រៀងដោយខ្លួនឯងទាំងបទភ្លេងទាំងទំនុកច្រៀងបានយ៉ាងច្រើនលើសលប់ហើយច្រៀងថតឲ្យហាងថាសនានាស្ទើរជារៀងរាល់ថ្ងៃផងដែរហើយក្រៅពីច្រៀងថតផ្សាយតាមវិទ្យុជាតិនិងច្រៀងថតថាសឲ្យហាងថាសនានាផងនោះលោកស៊ីនស៊ីសមុទ្រតាមទាំងមានកិត្តិយសបានក្លាយជាអ្នកចម្រៀងសំណប់ហារតីរបស់សម្ដេចឪព្រះបាទនរោត្តមសីហនុផងដែរដូច្នេះហើយទើបគេឃើញថានៅពេលដែលព្រះអង្គយាងទៅបំពេញទស្សនកិច្ចនៅតាមបណ្ដាប្រទេសនានានៅសម័យនោះសម្ដេចឪតែងតែនាំលោកស៊ីនស៊ីសមុទ្រទៅតាមជានិច្ចដើម្បីឲ្យលោកស៊ីនស៊ីសមុទ្រច្រៀងចម្រៀងខ្មែរដែលមានលក្ខណៈជាបទភ្លេងប្រពៃណីបង្ហាញជូនភ្ញៀវអន្តរជាតិទាំងនោះបានស្ដាប់កំសាន្តនិងបង្ហាញអំពីអត្តសញ្ញាណខ្មែរផងដែរហើយជាមួយគ្នានោះដោយសារតែគំនិតនិងទេពកោសល្យស្វ័យប្រវត្តិរបស់គាត់លោកស៊ីនស៊ីសមុទ្រនៅពេលដែលទៅដល់ប្រទេសណាមួយលោកតែងតែនិពន្ធបទចម្រៀងមួយបទឬពីរបទពីប្រទេសទាំងនោះជានិច្ចជាក់ស្ដែងនៅពេលដែលលោកទៅប្រទេសបារាំងលោកបាននិពន្ធបទ Marina អង់តូនីញ៉ែតានិងលីហើយប៉ារីសជាដើមពេលទៅប្រទេសចិនលោកបាននិពន្ធបទក្រោយលីយនកម្មទៅប្រទេសសិង្ហបុរីលោកបាននិពន្ធបទលីហើយសិង្ហបុរីនឹងទៅប្រទេសឥណ្ឌូនេស៊ីលោកបាននិពន្ធបទ Mandy Mandy និងបទ Mira ស្នេហាបងជាដើមឡាក់ពិសេសទៅកាន់ប្រទេសឥណ្ឌាលោកស៊ីនស៊ីសមុទ្របានធ្វើឲ្យបរទេសស្គាល់របាំព្រះរាជទ្រព្យខ្មែរកាន់តែខ្លាំងឡើងខ្លាំងឡើងថែមទៀតជាមួយគ្នានេះលោកមិនត្រឹមតែចេះច្រៀងជាភាសាជាតិប៉ុណ្ណោះទេសូម្បីតែច្រៀងជាភាសាចិនភាសាបារាំងឬភាសាថៃក៏លោកច្រៀងបានយ៉ាងពិរោះផងដែរជាមួយគ្នានោះទេពកោសល្យរបស់លោកអាចច្រៀងចម្រៀងបានជាច្រើនបែបច្រើនសន្ឋានទៀតផងមិនថាបទសម័យបទប្រពៃណីបទមហោរីបទបាសាក់ឬបទបុរាណផ្សេងៗទៀតក៏លោកអាចច្រៀងបានយ៉ាងពិរោះផងដែរនេះហើយគឺជាទេពកោសល្យដ៏អស្ចារ្យនៃអ្នកចម្រៀងឯកនេះនិយាយពីអត្តចរិតរបស់លោកស៊ីនស៊ីសមុទ្រវិញលោកស៊ីនស៊ីសមុទ្រជាមនុស្សសុភាពរាបសាររឹកពាថ្លៃថ្នូរស្រគត់ស្រគំហើយអ្វីដែលគេកត់សម្គាល់ឃើញនោះគឺលោកមិនចេះនិយាយស្ដីច្រើនទីតែនេះប្រហែលជាមិនមែនជារឿងចម្លែកនោះទីព្រោះក៏វ័យនិពន្ធទូទៅឬអ្នកចម្រៀងបែបមនុស្សសេចក្ដីតនាដូចរូបលោកសុទ្ធតែមាននិស័យចូលចិត្តភាពស្ងៀមស្ងាត់ដូច្នេះចំពោះការតែងនិពន្ធបទភ្លេងនឹងទំនុកច្រៀងវិញកាលពីនៅរស់កូនប្រុសរបស់លោកស៊ីនស៊ីសមុទ្រគឺលោកស៊ីនច័ន្ទឆៃយ៉ាបានមានប្រសាសន៍ថាលោកស៊ីនស៊ីសមុទ្របានយកបន្ទប់មួយដែលស្ងាត់ដាច់តែឯងនៅក្នុងផ្ទះ
ហើយដែលសម្បូរទៅដោយថាសចម្រៀងបរទេសជាច្រើននៅក្នុងនោះសម្រាប់តែនិពន្ធបទភ្លេងនិងចម្រៀងរបស់គាត់ហើយគាត់តែងតែនិពន្ធចម្រៀងបានមួយបទឬពីរបទជានិច្ចក្នុងមួយរាត្រីនោះអ្នកចម្រៀងឯរូបនេះថ្មីត្បិតតែល្បីល្បាញមែនតែលោកមិនដែលយកគេឈ្មោះរបស់លោកទៅប្រើជាប្រយោជន៍ណាមួយដែលប៉ះពាល់ដល់សង្គមឡើយម្យ៉ាងវិញទៀតលោកគឺជាមនុស្សដែលចូលចិត្តធ្វើខ្លួននៅក្នុងភាពអាកំបាំងគឺមិនសូវបញ្ចេញមុខបញ្ចេញមាត់តាមទីសាធារណៈឡើយនិយាយរួមគឺលោកមិនចេះដើររហិតរហូតបង្ហាញខ្លួនតាមកន្លែងនានាដើម្បីឲ្យគេចាប់អារម្មណ៍និងអួតសរសើរនោះឡើយហើយរហូតសូម្បីតែអ្នកផ្ទះក្បែរខាងរបស់លោកក៏កម្រនឹងបានឃើញរូបលោកផងគឺពេលលោកចេញពីឡានផុតចូលផ្ទះតែម្ដងឬពេលចេញពីផ្ទះគឺលោកចូលរថយន្តគឺកម្រឲ្យអ្នកជិតខាងឃើញណាស់ដែលប្រការនេះបានធ្វើឲ្យគេឯងកាន់តែចង់ដឹងចង់ស្គាល់អ្នកចម្រៀងឯងនេះកាន់តែខ្លាំងមែនទែនមួយវិញទៀតលោកជាមនុស្សដែលចូលចិត្តស្លៀកពាក់ស្អាតបាតថ្លៃថ្នូរគឺពេលទៅណាមកណាលោកតែងតែពាក់អាវធំក្រវ៉ាត់កនិងពាក់មួកសំបុកជានិច្ចហើយប្រសិនជាគេមិនបានចាប់អារម្មណ៍ដិតដល់ទីគេច្បាស់ជានឹងច្រឡំថាលោកគឺជាមន្ត្រីរាជការមានឋានៈធំចាក់ជាមិនខានគឺមិនដឹងថាជាអ្នកចម្រៀងស៊ីនស៊ីសមុទ្រនោះទីលើសពីនេះលោកស៊ីនស៊ីសមុទ្រមិនចេះជក់បារីឬពិសាស្រាឡើយដោយហេតុថាលោកគឺជាគ្រូពេទ្យនិងជាមនុស្សគុតមុតស្រគត់ស្រគំនិងមិនចេះរញ៉េរញ៉ៃច្រើនអ្វីអ្វីនិយាយយកតែសាច់ការហេតុនេះភាពស្អាតស្អំចំពោះរូបលោកក៏លោកបានធ្វើឲ្យគេកោតសរសើរផងដែរប៉ុន្តែចំណុចនេះអ្នកខ្លះមានមតិថាមូលហេតុដែលលោកមិនសែបគ្រឿងស្រវឹងនិងជក់បារីនោះគឺដោយសារតែលោកតอมសម្លេងនោះតែម្ដងប្រការនេះក៏អាចជារឿងត្រឹមត្រូវមួយផងដែរព្រោះលោកគឺជាអ្នកចម្រៀងដែលរស់ដោយសារសម្លេងពឹងផ្អែកទៅលើសម្លេងដូច្នេះលោកក៏ត្រូវតែថែរក្សាសម្លេងមាសរបស់លោកឲ្យបានយូរអង្វែងផងដែរជីវិតស្នេហារបស់អ្នកចម្រៀងឯកស៊ីនស៊ីសមុទ្រមានមនុស្សជាច្រើនតែតែសួរគ្នាថាតើលោកស៊ីនស៊ីសមុទ្រមានស្នេហាយ៉ាងណាខ្លះព្រោះលោកគឺជាអ្នកចម្រៀងដែលមានសម្លេងមាសដែលគ្មានបរិះណាអាចប្រដូចបានពិតណាស់ចំពោះស្នេហានៃអ្នកចម្រៀងឯករូបនេះគឺសម្បូរបែបដែលយើងមិនអាចរៀបរាប់អស់នៅក្នុងវ័យកំឡោះថ្មីបើលោកមិនសូវមានរូបរាងសង្ហាក៏ពិតមែនក៏ប៉ុន្តែចរិតលក្ខណៈនិងចរិយាសម្បត្តិរបស់រូបលោកបានធ្វើឲ្យនារីទាំងឡាយចាប់អារម្មណ៍យ៉ាងខ្លាំងលោកស៊ីនស៊ីសមុទ្រមានភ្នែកតឹងបែបកូនចៅចិនសម្បុរសមធ្យមរីឯកម្ពស់ក្រោម 1.70 ប៉ុន្តែលក្ខណៈទាំងនេះមិនមែនជាមូលហេតុធំដែលនារីទាំងឡាយនៅសម័យនោះចាប់អារម្មណ៍នឹងរូបលោកឡើយអ្វីដែលគេចាប់អារម្មណ៍បំផុតនោះគឺសម្លេងមាសរបស់លោកដែលច្រៀងយ៉ាងពីរោះបំពេររាសខ្មែររាល់ថ្ងៃនោះដោយហេតុនេះអ្នកផងទាំងពួងតែងតែចង់ឃើញរូបលោកពិតរីឯចំពោះនារីទាំងឡាយវិញក៏គេប្រាថ្នាចង់បានស្វាមីឬគូស្នេហ៍ដែលមានសម្លេងពីរោះដោយអ្នកចម្រៀងឯករូបនេះផងដែរដោយហេតុនេះបានធ្វើឲ្យលោកស៊ីនស៊ីសមុទ្របានក្លាយទៅជាក្របគុជនៃស្ត្រីទាំងឡាយនៅសម័យនោះដណ្ដើមគ្នាតែម្ដងបើទោះបីជាពួកគេដឹងថាលោកស៊ីនស៊ីសមុទ្រមានភរិយាទៅហើយក៏ពិតមែនហើយចំពោះនារីដែលប្រាថ្នារូបលោកនោះមានតាំងពីនារីធម្មតាកូនអភិជនឬខ្សែសាឡាយរាជវង្សទៅទៀតផងហើយចំពោះរឿងនេះអ្នកផងទាំងពួងនៅសម័យនោះបានដឹងគ្រប់គ្នាថានៅអំឡុងដើមទសវត្សរ៍ឆ្នាំ1960នោះមាននារីក្នុងខ្សែរាជវង្សមួយអង្គបានស្រវាចាប់យកលោកស៊ីនស៊ីសមុទ្រមកធ្វើជាគូស្នេហ៍តែម្នាក់ឯងរហូតទាល់តែបានសម្រេចគឺពេលនោះហើយដែលបានធ្វើឲ្យសុភមង្គលក្នុងគ្រួសាររបស់លោកត្រូវប្រេះឆាដែលខណៈនោះលោកស៊ីនស៊ីសមុទ្រទើបតែផ្ដល់កំណើតឲ្យកូនប្រុសទី2របស់គាត់គឺលោកស៊ីនច័ន្ទឆៃយ៉ាគឺពេលនោះ
លោកស៊ីនស៊ីសមុទ្របានទៅរួមរស់ជាមួយនឹងនារីក្នុងខ្សែរាជវង្សនោះដែលជាហេតុធ្វើឲ្យភរិយារបស់លោកត្រូវដឹកដៃកូនស្រីច្បងនិងកូនប្រុសទី2នេះវិលត្រឡប់ទៅកាន់ខេត្តស្ទឹងត្រែងដែលជាស្រុកកំណើតវិញទាំងទឹកភ្នែកនិងក្តីសោកសង្រេចបំផុតហើយការប្រេះឆានេះទម្រាំតែផ្សារភ្ជាប់គ្នាវិញគឺត្រូវចំណាយពីរហូតដល់7ឆ្នាំឯណោះគឺរហូតទាល់តែមកដល់ចុងទសវត្សរ៍ឆ្នាំ1960ទើបបងប្អូននិងសាច់ញាតិរបស់លោកបានខិតខំរកវិធីដើម្បីឲ្យលោកស៊ីនស៊ីសមុទ្រនិងភរិយាដើមរបស់គាត់គឺអ្នកស្រីខៅថងញុតបានជួបជុំគ្នាវិញដោយការនោះគេបានយកខេត្តសៀមរាបដើម្បីផ្សារភ្ជាប់ចំណងស្នេហានេះដោយការនោះនៅឯខេត្តសៀមរាបគេបានប្រារព្ធពិធីបុណ្យដ៏ធំមួយនិងមានការប្រគំសិល្បៈផងដែរដូច្នេះហើយបានជាសាច់ញាតិនិងបងប្អូនរបស់លោកស៊ីនស៊ីសមុទ្របាននាំអ្នកស្រីខៅថងញុតមកពីខេត្តស្ទឹងត្រែងដើម្បីទៅជួបលោកស៊ីនស៊ីសមុទ្រនៅឯខេត្តសៀមរាបនោះពេលនោះហើយដែលលោកស៊ីនស៊ីសមុទ្របានច្រៀងចម្រៀងមួយបទជាតំណាងនៃការផ្សារភ្ជាប់សេចក្តីស្នេហារបស់លោកនិងភរិយាជាថ្មីនេះដែលបទនោះមានចំណងជើងថាចំបៃសៀមរាបដែលបទនេះគឺជាស្នាដៃនិពន្ធបទភ្លេងនិងទំនុកច្រៀងផ្ទាល់របស់លោកហើយដែលនៅតែមានប្រជាប្រិយភាពរហូតមកដល់នឹងសពថ្ងៃនេះអោខេតសៀមរាបប្រៀបថាណោសតលោកក្រោយពីដែលបានចាប់ដៃគ្នាជាថ្មីនិងកសាងសភមង្គលឡើងវិញនៅក្នុងទីក្រុងភ្នំពេញនោះលោកស៊ីនស៊ីសមុទ្រនិងភរិយាក៏បានផ្ដល់កំណើតដល់កូនទី3និងកូនទី4ពីរនាក់ទៀតហើយជាមួយគ្នានោះស្រុកខ្មែរក៏ឈានដល់ការផ្លាស់ប្ដូររបបផងដែរគឺការផ្លាស់ប្ដូរពីរបបសង្គមរាស្ត្រនិយមមកជារបបសាធារណរដ្ឋខ្មែរវិញនៅក្រោយថ្ងៃ18មីនាឆ្នាំ1970នោះពេលនោះស្ថានភាពនៅស្រុកខ្មែរក៏បានប្រែប្រួលទាំងអស់ភ្លើងសង្គ្រាមបានឆាបឆេះគ្រប់ទិសទីពេលនោះរដ្ឋអំណាចនៃរបបសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់ណុលកេណ្ឌមនុស្សធំពេញវ័យពិសេសបុរសឲ្យចូលបម្រើការងារក្នុងជួរទាហានទាំងអស់មិនថាសិស្សនិស្សិតគ្រូបង្រៀននិងសិល្បករកវីនិពន្ធឡើយហើយក្នុងនោះលោកស៊ីនស៊ីសមុទ្រនិងបណ្ដាសិល្បករព្រមទាំងកវីនិពន្ធនានាក៏ត្រូវបានគេឲ្យចូលបម្រើកងទ័ពផងដែររីឯការថតចម្រៀងវិញនៅពេលដែលផ្លាស់ប្ដូររបបថ្មីថ្មីបទចម្រៀងដែលមានលក្ខណៈស្នេហារវាងប្រុសនិងស្រីមិនត្រូវបានគេអនុញ្ញាតឲ្យថតឡើយព្រោះប្រទេសកំពុងតែជ្រួលច្របល់ដោយពេលនោះរបបថ្មីបានដាក់បទបញ្ជាឲ្យតែងបទចម្រៀងថ្មីថ្មីដែលមានលក្ខណៈជាចម្រៀងស្នេហាជាតិលើកទឹកចិត្តឲ្យមនុស្សនានាចូលបម្រើកងទ័ពដើម្បីកម្ចាត់ខ្មាំងសត្រូវនៅក្នុងសមរភូមិដូច្នេះហើយបានជាគេឃើញថានៅដើមទសវត្សរ៍ឆ្នាំ1970នោះក្រោយពីដែលប្ដូររបបថ្មីថ្មីមានបទចម្រៀងស្នេហាជាតិជាច្រើនដែលត្រូវបានកវីនិពន្ធយើងរួមទាំងលោកស៊ីនស៊ីសមុទ្រផងបាននិពន្ធនឹងច្រៀងជាច្រើនដូចជាបទអូអក្ការាវិចារយុទ្ធជនភូមិកកីធំសម្រាប់ឈាមខ្មែរថ្ងៃ12កក្កដាលាពើទៅច្បាំងនិងបទវត្តចម្ពោះក្អែកជាដើមឡើយភូមិកកីធំដែលខ្ញុំបាទតាមសម្ដីលោកហេងហូវេងពេលនោះលោកស៊ីនស៊ីសមុទ្រលោកម៉ាឡៅពីនិងលោកហេងហូវេងផងត្រូវបានខាងរដ្ឋអំណាចនៃសម័យសាធារណរដ្ឋខ្មែរបញ្ជូនទៅច្បាំងនៅសមរភូមិតាំងគូក្នុងខេត្តកំពង់ធំប៉ុន្តែក្រោយមកដោយសារសមាគមភាពយន្តបានសរសេរលិខិតស្នើទៅរដ្ឋាភិបាលរបស់លោកសេនាប្រមុខលន់ណុលដើម្បីឲ្យលោកស៊ីនស៊ីសមុទ្រវិលមកវិញព្រោះពេលនោះក្នុងវិស័យភាពយន្តខ្មែរគេតែងតែបញ្ចូលបទចម្រៀងមួយបទឬពីរបទនៅក្នុងខ្សែភាពយន្តនីមួយៗទាំងនោះជានិច្ចហើយលោកស៊ីនស៊ីសមុទ្រគឺជាអ្នកចម្រៀងឯកដែលគេមិនអាចខ្វះបានដូច្នេះហើយបានជាសមាគមភាពយន្តខ្មែរគេបានស្នើទៅរដ្ឋាភិបាលសម័យនោះឲ្យដកយកលោកស៊ីនស៊ីសមុទ្រពីសមរភូមិមកវិញហើយពេលនោះរដ្ឋាភិបាលក៏បានយល់ស្របទៅតាមសំណើនេះចំពោះករណីនេះ
អ្នកផងទាំងពួងបានគិតថាពេលនោះរដ្ឋាភិបាលរបស់លោកសេនាប្រមុខលន់ណុលមិនដកយកលោកស៊ីនស៊ីសមុទ្រពីសមរភូមិមកវិញទេម្ល៉េះលោកស៊ីនស៊ីសមុទ្រអាចនឹងត្រូវស្លាប់នៅក្នុងសមរភូមិនេះអំឡុងដើមទសវត្សរ៍ឆ្នាំ1970នោះទៅហើយអូអ្នកហត់ក្របលោកពេលបានត្រឡប់មកកាន់រាជធានីភ្នំពេញវិញលោកស៊ីនស៊ីសមុទ្រលោកម៉ាឡៅពីលោកហេងហូវេងព្រមទាំងបណ្ដាកវីនិពន្ធតន្ត្រីករនានាផងក៏បាននាំគ្នានិពន្ធបទចម្រៀងនិងច្រៀងចម្រៀងជាបន្តបន្ទាប់ហើយធ្វើក្នុងលក្ខណៈជាអាជីវកម្មបន្តទៅទៀតពេលនោះហើយគឺចាប់ពីអំឡុងឆ្នាំ1971មកវិស័យតន្ត្រីខ្មែរក៏ចាប់ផ្ដើមមានដង្ហើមឡើងវិញបើទោះបីជាប្រទេសជាតិស្ថិតនៅក្នុងភ្នក់ភ្លើងសង្គ្រាមក៏ដោយពេលនោះហាងថាចម្រៀងនានាបានផលិតបទចម្រៀងជាច្រើនលក់ជូនសាធារណជនដែលជាហេតុធ្វើឲ្យលោកស៊ីនស៊ីសមុទ្រនិងអ្នកចម្រៀងផ្សេងផ្សេងទៀតក៏មានជីវភាពប្រសើរឡើងវិញផងដែរនៅក្នុងរបបថ្មីនេះដោយឡែកនិយាយអំពីស្នេហារបស់អ្នកចម្រៀងឯកនេះវិញពេលនោះសុភមង្គលនៅក្នុងគ្រួសាររបស់លោកក៏បានជួបវិបត្តិប្រេះឆាជាលើកទី2គឺលោកមានភរិយាថ្មីមួយរូបទៀតនិងថែមទាំងមានកូនប្រុសម្នាក់ទៀតជាមួយភរិយាក្រោយនោះផងដែរក៏ប៉ុន្តែពេលនោះភរិយាដើមរបស់លោកមិនបានវិលទៅកាន់ខេត្តស្ទឹងត្រែងដោយកាលពីចំនួនទសវត្សឆ្នាំ60ទីគឺលោកទៅមករវាងផ្ទះភរិយាដើមនិងផ្ទះភរិយាចុងនោះត្រង់ចំណុចនេះយើងគ្មានអ្វីគួរឲ្យចម្លែកនោះទេព្រោះថាលោកស៊ីនស៊ីសមុទ្រគឺជាអ្នកចម្រៀងឯកដ៏ល្បីល្បាញដូច្នេះស្នេហាចម្រុះបែបចំពោះអ្នកចម្រៀងឬសិល្បករដ៏ល្បីនេះតែងតែមានច្រើនហូរហែជារឿងធម្មតាឡងយូរឆ្នាំចាំទេទួននិយាយអំពីសិល្បៈវិញនៅសម័យសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់ណុលនោះវិស័យតន្ត្រីខ្មែរមានការរីកចម្រើនយ៉ាងខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃបើទោះបីជាវិបត្តិភ្លើងសង្គ្រាមកំពុងតែឆេះសន្ធូសន្ធៅពិតមែនពេលនោះចាប់ពីឆ្នាំ1973មកការវិវត្តពីការថតថាសមកជាការថតកាសែតវិញព្រោះពេលនោះកាសែតបានមកដល់ស្រុកខ្មែរហើយដាក់បានចំនួនច្រើនបទខុសពីការថតថាសដែលដាក់បានតែ2បទប៉ុណ្ណោះគឺមួយខាងមួយបទគឺចាប់ពីឆ្នាំ1973នោះហើយដែលការផលិតចម្រៀងនៅក្នុងប្រទេសខ្មែរនៅសម័យនោះមានការរីកចម្រើននិងកើនបរិមាណយ៉ាងខ្លាំងហាងថានីមួយនីមួយបាននាំគ្នាផលិតបទចម្រៀងចេញជាកាសែតស្ទើរជារៀងរាល់ថ្ងៃដែលជាហេតុនាំឲ្យលោកស៊ីនស៊ីសមុទ្រអ្នកស្រីរស់ស្រីសុធានិងអ្នកចម្រៀងផ្សេងផ្សេងទៀតមានការមកមានញឹកយ៉ាងខ្លាំងនៅក្នុងការច្រៀងឲ្យបណ្ដាហាងថាសនីមួយនីមួយទាំងនោះប៉ុន្តែការរីកចម្រើននៃវិស័យតន្ត្រីខ្មែរនេះមិនបានយូរអង្វែងឡើយគឺក៏បានវិវត្តទៅរកភាពក្រៀមក្រំស្រងេះស្រងោចទៅតាមអាយុកាលនៃនយោបាយរបស់រដ្ឋាភិបាលនៃលោកសេនាប្រមុខលន់ណុលផងដែរគឺមកដល់ឆ្នាំ1975របបរបស់លោកសេនាប្រមុខលន់ណុលក៏ត្រូវបានដួលរលំអ្វីអ្វីក៏បានវិនិច្ឆ័យអន្តរជាតិទាំងអស់របបថ្មីដែលជារបបមហាសហើយប្រីផ្សាយយងឃ្នងក៏បានចូលមកបដិសន្ធិនៅក្នុងប្រទេសកម្ពុជាដ៏កំសត់នេះដែលពេលនោះប្រទេសកម្ពុជាទាំងមូលត្រូវបានដឹកនាំដោយក្រុមខ្មែរក្រហមប្រជាជនក្នុងក្រុងភ្នំពេញត្រូវបានគេបណ្ដេញចេញទាំងអស់នៅថ្ងៃទី17ខែមេសាឆ្នាំ1975ហើយក្នុងនោះគ្រួសាររបស់សិល្បករកវីនិពន្ធរួមទាំងគ្រួសាររបស់លោកស៊ីនស៊ីសមុទ្រផងក៏ត្រូវបានគេចលិះចាញ់ពីទីក្រុងភ្នំពេញផងដែរតែពេលនោះលោកស៊ីនស៊ីសមុទ្រមិនបានចេញទៅជាមួយភរិយាដើមនិងកូនកូនរបស់លោកឡើយគឺលោកត្រូវបានគេចលិះចាញ់ជាមួយភរិយាក្រោយរបស់គាត់ដែលកាលនោះទើបតែប្រសូតបានកូនខ្ចីម្នាក់ផងលោកស៊ីនស៊ីសមុទ្រនិងភរិយាក្រោយព្រមទាំងកូនខ្ចីនោះត្រូវបានគេចលិះចាញ់តាមផ្លូវជាតិលេខ1ទៅដល់ម្ដុំវត្តចម្ប៉ានៅក្នុងឃុំព្រែកឯងនៃស្រុកគៀនស្វាយហើយក្រោយមកត្រូវបានគេចលិះបន្តទៅតាមផ្លូវព្រែកប្រាត្រៃខាងកើតនៃទន្លេបាសាក់ទៅកាន់ស្រុកស្អាងនៃខេត្តកណ្ដាលហើយពីនោះជីវិតរបស់លោកស៊ីនស៊ីសមុទ្រ
ក៏មិនខុសពីប្រជាពលរដ្ឋខ្មែរដទៃទៀតដែរគឺត្រូវបានពួកទាហានខ្មែរក្រហមធ្វើបាបធ្វើទុកបុកម្នេញយ៉ាងសាហាវព្រៃផ្សៃបង្អត់អាហារនិងឲ្យធ្វើការយ៉ាងទម្ងន់ហើយទីបំផុតដោយសារតែកេរ្តិ៍ឈ្មោះរបស់លោកល្បីល្បាញនិងថែមជាអ្នកចេះដឹងម្នាក់ផងនោះមិនត្រូវបានរបបបល្ល័ង្កពុជសាសនោះទុកជីវិតឲ្យរស់នៅនោះឡើយទីបំផុតលោកស៊ីនស៊ីសមុទ្រត្រូវបានពួកទាហានខ្មែរក្រហមសម្លាប់ចោលនៅអំឡុងឆ្នាំ1976នៅត្រង់ព្រំប្រទល់នៃស្រុកស្អាងនិងស្រុកកោះធំនៃខេត្តកណ្ដាលហើយចាប់តាំងពីពេលនោះមកប្រជាជនខ្មែរក៏លែងបានស្ដាប់បទចម្រៀងថ្មីៗរបស់លោកស៊ីនស៊ីសមុទ្រផងដែរយុគយន្តត្រជាចំពោះការបាត់បង់រូបលោកស៊ីនស៊ីសមុទ្រត្រូវបានប្រជាពលរដ្ឋខ្មែរទូទៅគិតថាគឺដូចជាការបាត់បង់នូវវត្ថុទិព្វដ៏ពិសិដ្ឋមួយសម្រាប់មនុស្សមួយនគរខ្មែរដូច្នោះដែរព្រោះថារហូតមកដល់សប្តាហ៍ថ្ងៃនេះគេមិនអាចរកអ្នកណាដែលអាចស្នងសម្លេងមាសរបស់អ្នកចម្រៀងឯកមកពីខេត្តស្ទឹងត្រែងនេះបានឡើយប៉ុន្តែបើទោះបីជារូបលោកបានរលាយខ្លះជាធរណីទៅហើយក៏ពិតមែនតែសម្លេងដ៏ពីរោះរបស់លោកនៅតែបបោះអង្អែលនិងបំពេររាសខ្មែរគ្រប់ពេលវេលាហើយដែលបានធ្វើឲ្យគេនៅចងចាំឈ្មោះរបស់លោកគ្រប់គ្នាគ្មានថ្ងៃបំភ្លេចបានកុំឃ្លាតសោះឡើយបានលោកពូអ្នកមីងលោកតាលោកយាយនិងបងប្អូនស្ដាប់ជាទីគោរពនិងជាទីរាប់អានយ៉ាងមិនដែរក្រោយពីដែលបានស្ដាប់ខ្ញុំអត្ថាធិប្បាយអំពីប្រវត្តិជាថ្មីរបស់អ្នកចម្រៀងឯកស៊ីនស៊ីសមុទ្រដែលមានកំណើតនៅខេត្តស្ទឹងត្រែងនោះបានចឹងតាមការរៀបរាប់របស់ខ្ញុំដែលខ្ញុំបានសម្ភាសជាមួយរៀងច្បងសិល្បករកវីនិពន្ធជើងចាស់យើងបានដឹងថាលោកស៊ីនស៊ីសមុទ្រមានខ្សែជីវិតដែលយើងស្ដាប់ទៅគឺចាប់អារម្មណ៍មែនទែនពិសេសគឺការប្រឡូកក្នុងសិល្បៈរបស់លោករីឯស្នេហារបស់លោកវិញក៏យើងបានឃើញថាលោកស៊ីនស៊ីសមុទ្រមានភរិយា2នាក់គឺអ្នកស្រីខាវថងញុតហើយនិងអ្នកស្រីឈិនអង្គីរាហើយអ្នកស្រីខាវថងញុតមានកូន4នាក់ជាមួយនឹងលោកស៊ីនស៊ីសមុទ្រគឺអ្នកស្រីស៊ីនយុទ្ធនាលោកស៊ីនច័ន្ទឆៃយ៉ាលោកស៊ីនប្រាសាទសង្វានិងលោកស៊ីនវុទ្ធាតែបច្ចុប្បន្នគឺនៅរស់តែកូនស្រីម្នាក់ប៉ុណ្ណោះគឺអ្នកស្រីស៊ីនយុទ្ធនារីឯកូនប្រុសទាំង3របស់លោកបានចែកឋានអស់ទៅហើយចំណែកកូនជាមួយនឹងអ្នកស្រីឈិនអង្គីរាលោកស៊ីនស៊ីសមុទ្រមានកូន2នាក់បាទទី1គឺកូនច្បងហើយមួយទៀតគឺកូនដែលបានកើតក្នុងរយៈពេលតែ3ថ្ងៃទេនៅក្នុងរបបខ្មែរក្រហមហើយលោកស៊ីនស៊ីសមុទ្រក៏បានឃ្លាតឆ្ងាយពីកូនដែលទើបតែកើតបាន3ថ្ងៃហ្នឹងហើយគាត់ត្រូវបានគេយកទៅសម្លាប់នៅឯព្រំប្រទល់រវាងស្រុកកោះធំនិងស្រុកស្អាងដោយតែខ្ញុំបាននាំលោកអ្នកស្ដាប់ទៅទស្សនាកន្លែងគឺឃុំឃាំងលោកនិងសម្លាប់លោកនៅឯស្រុកកោះធំព្រំប្រទល់ស្រុកស្អាងនោះរួចហើយបាទអរគុណណាស់លោកអ្នកស្ដាប់ចំពោះការតាមដាននៅរាល់ការស្រាវជ្រាវរបស់ខ្ញុំបាទសេងតារាអញ្ចឹងតាក់ទងទៅនឹងប្រវត្តិលោកស៊ីនស៊ីសមុទ្រខ្ញុំបាទក៏សូមអធិប្បាយតែប៉ុណ្ណឹងតាមពិតលោកអ្នកបានដឹងរឿងច្រើនមកហើយផងដែរតាមរយៈខ្ញុំសម្ភាសលោកហេជុនសិលោកហេងហូវេងលោកអុកសំអាតលោកអែលប៊ូណាហើយនឹងតន្ត្រីកោផ្សេងៗទៀតដែលបានស្គាល់លោកស៊ីនស៊ីសមុទ្រឱកាសក្រោយខ្ញុំបាននឹងនាំយកនៅប្រវត្តិរបស់តន្ត្រីកោសិល្បៈកោកវីនិពន្ធផ្សេងៗទៀតមកបង្ហាញជូនសូមរងចាំស្ដាប់និងទស្សនាជាបន្តបន្ទាប់សម្រាប់ពេលនេះខ្ញុំបាទសេងតារាសូមអរគុណនិងគោរពលាតែប៉ុណ្ណេះចង់បានចង់បានបាត់ដំបងអើយ